โอเคថ្ងៃនេះយើងរៀនបន្តទៀតយើងរៀនដល់ថ្ងៃនេះយើងរៀនភាគទី4ភាគទី4រៀនពាក្យប្រចាំថ្ងៃទី1អាចថា ask បានន័យថាសួរ ask ask សួរ b គឺជានៅB ប្រែថាគឺក៏បានប្រែថាជាក៏បានប្រែថានៅក៏ប្រែថានៅក៏បានដែរទី3 become ប្រែថាคล้ายទៅជាទី4 begin មានន័យថាចាប់ផ្ដើម call ហៅហៅនរណាម្នាក់អានេះហៅទូរស័ព្ទក៏ប្រើពាក្យ call នេះដែរពេលទូរស័ព្ទក៏ប្រើពាក្យ call នេះដែរហៅនរណាម្នាក់ផ្ទាល់តែម្ដងក៏ប្រើពាក្យ call ដែរអូខេ can ប្រែថាអាច come ប្រែថាមក could ប្រែថាអាច do ប្រែថាធ្វើ feel ប្រែថាមានអារម្មណ៍អូខេអានម្ដងទៀត ask សួរ be គឺជានៅ become คล้ายទៅជា begin ចាប់ផ្ដើម call ហៅ can អាចbecome មក could អាច do ធ្វើ feel មានអារម្មណ៍ហ្នឹងហើយអ្នកទាំងអស់គ្នាយកប៊ិចយកសិភៅមកហើយកត់ចម្លងទុកហើយអានតាមហើយឬក៏ទន្ទិញឲ្យចាំតែម្ដងក៏បានងាយស្រួលនៅពេលដែលយើងចេះចាំពាក្យបានច្បាស់ហើយងាយស្រួលនៅក្នុងការរៀនភាសាអង់គ្លេសអូខេលើអានម្ដងទៀត ask សួរ be គឺជានៅ become คล้ายទៅជា begin ចាប់ផ្ដើម call ហៅ can អាច come មកคุณអាច do ធ្វើ feel មានអារម្មណ៍ feel មានអារម្មណ៍ do ធ្វើ could អាច come មក can អាច call ហៅ begin ចាប់ផ្ដើម become คล้ายទៅជា be គឺជានៅ ask សួរអូខេ okay?